បាទជាបន្តខ្ញុំបាទលើកយកនៅព័ត៌មានសំខាន់សំខាន់សម្រាប់ព្រឹកនេះផ្ទាល់ជាបន្តទៀតដើម្បីលើកមកបង្ហាញជូនបាទដែលព័ត៌មានជាដំបូងនេះគឺតេតិនតំណឹងអត្រាគ្រោះថ្នាក់បាទដោយសារតែបញ្ហាក្របមីននឹងយុទ្ធភ័ណ្ឌបន្តផ្ទុះនៅកម្ពុជាយើងឃើញថាមានការថយចុះគួរឲ្យកត់សម្គាល់បាទនេះបើយើងនិយាយអំពីការថយចុះចឹងមានន័យថាឆ្នាំនេះយើងមានតួលេខដែលមានការថយចុះអញ្ចឹង ការពីឆ្នាំមុនក៏មានសភាពល្អប្រសើរដែរសម្រាប់ប្រទេសកម្ពុជាយើងបាទដែលមន្ត្រីជំនាញបាទខាងមជ្ឈមណ្ឌលកម្ចាត់មីនកម្ពុជាដែលគេនិយមហៅថាជាអង្គការ CMAC នោះគឺបានប្រកាសអះអាងថាគ្រោះថ្នាក់ដោយសារតែបញ្ហាក្របមីននិងយុទ្ធភ័ណ្ឌបន្តផ្ទុះនៅក្នុងប្រទេសកម្ពុជានាពេលបច្ចុប្បន្ននេះគឺមានការថយចុះច្រើនដោយសារតែក្រមបញ្ជាប្រវត្តិមានការយល់ដឹងនិងប្រុងប្រយ័ត្នខ្ពស់ ចំពោះបញ្ហាក្របមីនដល់គួរឲ្យភ័យខ្លាចមួយនេះបាទហើយចំពោះអាដាមអ៊ុំភូមិរ៉ូដែលជាអគ្គនាយករដ្ឋមជ្ឈមណ្ឌលស៊ីម៉ាក់ក៏បានថ្លែងប្រាប់តាមទូរសាពផងដែរថានេះគឺជាអ្វីដែលយើងមានការរីករាយនៅពេលដែលប្រតិបត្តិការរបស់យើងបានបង្កើតឡើងហើយទទួលបានជោគជ័យដែលធ្វើឲ្យចំនួននៃបញ្ហាគ្រោះថ្នាក់នេះគឺមានការថយចុះនោះ ក៏ប៉ុន្តែបើទោះបីជាយ៉ាងណាក៏ដោយអាដាមក៏បានមានប្រសាសន៍ថាយើងក៏ពុំទាន់បានដឹងច្បាស់ថាតើតំបន់ណាដែលអត្រាគ្រោះថ្នាក់ដោយសារក្របមីននិងក្របយុទ្ធភ័ណ្ឌបន្តផ្ទុះមានការថយចុះនៅឡើយទេបើតាមមន្ត្រីមជ្ឈមណ្ឌលស៊ីម៉ាក់គឺអត្រាគ្រោះថ្នាក់ដោយសារតែក្របមីននិងក្របបន្តផ្ទុះក្នុងរយៈពេល6ខែដំបូងនៃឆ្នាំ 2018នោះគឺថាមានការថយចុះបាទគឺមានការថយចុះប្រហែលជា38%បាទនេះបាទតាមការដឹងរបស់មន្ត្រីជំនាញហើយលោកអលេងជ្រៀងដែលជាប្រធានអយ្យកថាអប់រំផ្សព្វផ្សាយជួយជនរងគ្រោះដោយសារតែក្របមីននិងអភិវឌ្ឍរបស់ស៊ីម៉ាក់នោះក៏បានមានប្រសាសន៍ដឹងថានៅក្នុងរយៈពេល6ខែឆ្នាំ2013បាទចំនួនករណីរងគ្រោះដោយសារតែក្របមីននិងក្របបន្តផ្ទុះគឺមាន48ករណីដែលនៅឆ្នាំ2012រយៈពេលដូចគ្នាគឺមានចំនួន48ករណីដែលនេះបង្ហាញឲ្យឃើញថាមានការថយចុះចំនួន 4% រីឯចំនួនអ្នករងគ្រោះគឺមានការថយចុះគួរឲ្យកត់សម្គាល់ផងដែរនៅក្នុងរយៈពេល 6 ខែឆ្នាំ 2013 មានចំនួន 65 នាក់នៅក្នុងនោះរងគ្រោះដោយសារតែក្របមីនបាទចំនួន 28 នាក់រងគ្រោះដោយសារតែក្របបន្តផ្ទុះគឺមានចំនួន 37 នាក់ បាទលោកក៏បានបន្តថានៅក្នុងចំណោមជនរងគ្រោះទាំង 65 នាក់នោះមានបរោះ 47 នាក់បាទស្ត្រីនោះគឺ 6 នាក់និងកុមារ 12 នាក់និងបណ្ដាលឲ្យស្លាប់ចំនួន 8 នាក់របួស 42 នាក់និងធ្វើអពិការបាទចំនួន 15 នាក់ហើយចំនួននេះបើយើងប្រៀបធៀបបាទរយៈពេលដូចគ្នាសម្រាប់ឆ្នាំ 2012 វិញបាទឃើញថាមានការថយចុះ 38%ឯណោះបាទដែល6ខែឆ្នាំ 2012 កន្លងទៅនឹងគឺមានអ្នកដែលគ្រោះថ្នាក់បាទចំនួនរហូតដល់ទៅ 104 នាក់ហើយរងគ្រោះដោយសារតែក្របមីននឹងចំនួន 39 នាក់រងគ្រោះដោយសារក្របបន្តផ្ទុះចំនួន 65 នាក់ហើយក្នុងនោះមានបរោះ 45 បាទគឺ 54 នាក់បាទហើយនិងស្ត្រីនឹងគឺ 13 នាក់កុមារមានដែរគឺចំនួន 37 នាក់បាទជាចំនួនច្រើនដែរហើយបណ្ដាលឲ្យស្លាប់ 22 នាក់របួស 68 នាក់ហើយពិការនោះគឺ 14 នាក់ចំពោះអៃដាមហេងរតនាដែលជាអគ្គនាយកមជ្ឈមណ្ឌលស៊ីម៉ាក់នឹងលោកក៏មានប្រសាសន៍នៅពេលនោះផងដែរថាអត្រាគ្រោះថ្នាក់ដោយសារក្របមីននិងក្របយុទ្ធភ័ណ្ឌបន្តផ្ទុះនៅកម្ពុជានឹងគឺមានការចាត់ទុកថាថយចុះជាប្រវត្តិសាស្ត្រសម្រាប់ប្រទេសកម្ពុជាហើយអៃដាមបានលើកឡើងថារបាយការណ៍ឆ្នាំ2000បាទគឺឆ្នាំ 1996នឹងគឺអត្រាគ្រោះថ្នាក់ដោយសារក្របមីននិងក្របបន្តផ្ទុះ មានរហូតដល់ទៅ 3,000 ទៅ 4,000 នាក់បាទហើយចំនួននេះបានធ្លាក់ចុះជាបន្តបន្ទាប់ដល់ឆ្នាំ 2012 គឺនៅសល់ចំនួនតែ 186 នាក់តែប៉ុណ្ណោះហើយក្នុងនោះរងគ្រោះដោយសារតែក្របមីនចំនួន 66 នាក់ក្របបន្តផ្ទុះចំនួន 120 នាក់ប៉ុន្តែបើទោះបីជាយ៉ាងណាក៏ដោយក៏អាយអាដាមបានប្រមាណថាយើងនៅតែមានការព្រួយបារម្ភបាទចំពោះគ្រោះថ្នាក់ដោយសារតែបញ្ហាក្របមីនបាទគឺជាពិសេសនោះគឺក្របមីនតោនតែម្ដងដែលបច្ចុប្បន្ននេះ បាននឹងកំពុងគម្រាមកំហែងដល់ប្រជាពលរដ្ឋគូឲ្យពុរបារម្ភជាទីបំផុតអារម្ភបញ្ជាក់ថាបញ្ហាចម្បងដែលប្រជាពលរដ្ឋប្រឈមនោះគឺក្របមានតោនដែលកប់នៅក្នុងដីដែលមានជម្រៅជ្រៅដោយសារតែប្រជាពលរដ្ឋជាពិសេសនោះគឺប្រជាកសិករមានជីវភាពធូរធារពួកគាត់នឹងក៏បានប្រើប្រាស់នៅគ្រឿងយន្តកសិកម្មធុនធ្ងន់នៅក្នុងការធ្វើស្រែចម្ការរបស់ពួកគាត់ហើយជាមួយនោះក៏បានប៉ះទៅនឹងក្របមានតោនដែលធ្វើឲ្យផ្ទុះគ្រោះថ្នាក់
បាទតាមផែនការបោះសម្អាតផ្ទៃដីនេះគឺនៅឆ្នាំ2012នេះមានប្រហាក់ប្រហែលទៅនឹងឆ្នាំ2012ដែរគឺមានចំនួន82គីឡូម៉ែត្រការ៉េដែលផ្ទៃដីទាំងអស់នោះភាគច្រើនផ្ដោតទៅលើតំបន់កសិកម្មនិងតំបន់អភិវឌ្ឍន៍របស់រាជរដ្ឋាភិបាលនាពេលបច្ចុប្បន្ននេះហើយគូបញ្ជាក់ថាចាប់តាំងពីឆ្នាំ2018គឺឆ្នាំ1960ដល់នាពេលបច្ចុប្បន្ននេះបាទ កម្ពុជានឹងគឺបានធ្វើការបោះសម្អាតផ្ទៃដីដែលមានក្របមីននឹងគឺចំនួនជាង9000គីឡូម៉ែត្រការ៉េនិងរុករកក្របបានចំនួន3លាន300000គ្របបាទសម្តេចអគ្គមហាសេនាបតីជួនហ៊ុនសែនធ្លាប់បានមានប្រសាសន៍ថាប្រវត្តិសាស្ត្រនៃសោកនាដកម្មដោយសារតែក្របមីននឹងយុទ្ធភ័ណ្ឌមិនតបតទូនៅប្រទេសកម្ពុជាដែលបានឆ្លងកាត់នៅក្នុងទសវត្សរ៍ 60 រហូតមកដល់ចុងទសវត្សរ៍ 90នោះ បានធ្វើឲ្យកម្ពុជាជាប់ជាដំណាក់កាលដ៏ខ្មៅងងឹតបំផុតនៃប្រវត្តិសាស្ត្រហេតុហួរដោយសារសង្គ្រាមតាមរយៈចំនួនប្រដាប់អាវុធផ្ទៃក្នុងនិងរបបប្រល័យពូជសាសន៍បាទនេះគឺជាអ្វីដែលយើងបានមានការចូលរួមអបអរដែរចំពោះខាងមន្ត្រីស៊ីម៉ាក់ដែលលោកបានបញ្ជាក់តេតិនទៅនឹងការថយចុះជាមួយនឹងអ្វីដែលកំពុងតែកើតឡើងគួរឲ្យព្រួយបារម្ភជាទីបំផុតនោះគឺបញ្ហាដែលកើតឡើងគឺ បញ្ហាក្របមីនបាទក្របមីននេះជាក្របយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះក្តីបាទក្របយ៉ាងណាក៏ដោយគឺសិតសឹងតែជាបញ្ហាដែលកំពុងតែកើតមាននាពេលបច្ចុប្បន្នតែយើងឃើញសម្រាប់ឆ្នាំ2012ក៏ដូចជាឆ្នាំ2013នេះគឺបញ្ហាកំពុងតែល្អប្រសើរបាទគឺល្អប្រសើរដោយសារតែមានការថយចុះនៅចំនួនក្របយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះដែលក្រុមការងារស៊ីម៉ាក់លោកបានធ្វើឡើង មានការល្អប្រសើរជាទីបំផុតដោយបានរកឃើញនៅក្របយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះបាទជាពិសេសនោះគឺបញ្ហាមួយចំនួនទៀតដែលយើងកំពុងតែមានការព្រួយបារម្ភគឺបញ្ហាក្របមីនតោនដែលយើងកំពុងតែមានការព្រួយបារម្ភដែលឥឡូវនេះកំពុងតែមានការវាយប្រហារទៅលើប្រជាកសិករយើងដោយសារពួកគាត់មានការប្រើប្រាស់នៅប្រភេទគ្រឿងយន្តធ្ងន់ធ្ងន់ចំពោះការប្រកបរបរកសិកម្មរបស់ពួកគាត់នៅតាមបណ្ដាអាស្រ័យចំការបាទហើយ នេះសិតសឹងតែជាបញ្ហាបន្តែទុបីយ៉ាងណាក៏ដោយប្រជាពលរដ្ឋយើងក៏លោកមានការយល់ដឹងច្រើននាពេលបច្ចុប្បន្ននេះជុំវិញបញ្ហាក្របមីនឬក៏ក្របយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះនេះដែលនេះហើយគឺសិតសឹងតែជាកត្តាជំរុញឲ្យមានការថយចុះនៅបញ្ហាគ្រោះថ្នាក់ដោយសារតែក្របយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះក៏ដូចជាបញ្ហាក្របមីនបាទ